ខ្ញុំបាទសូមលំអរកាយគោរពនឹងជម្រាបសួរលោកស្រីនាងកញ្ញាបាទជនរួមជាតិទាំងអស់ដែលនិយមតាមដានស្ដាប់ទស្សនាវីដេអូនៅក្នុង Cat Technology. Welcome everyone and everybody. So today I have the one video that I want to share to everyone. This video talk about the review of the air conditioner system. Yeah, here's the air conditioner. Okay, អញ្ចឹងខ្ញុំ review ជាភាសាខ្មែរសិនអញ្ចឹងតកតងទៅនឹងខ្ញុំធ្វើការ review ទៅទៅនឹងការប្រើប្រាស់បាទមុខងារម៉ាស៊ីនត្រជាក់នៅក្នុងបាទ Toyota Rush នេះបាទអញ្ចឹងយើងឃើញនៅក្នុងនេះគឺមានប៊ូតុងជាច្រើនបាទយើងឃើញនេះគឺជាប៊ូតុងហើយប៊ូតុងនេះគឺជាកន្លែងបាទនេះមានរូបនេះអញ្ចឹងកន្លែងនេះគឺសម្រាប់adjust បាទ adjust ទៅលើល្បឿនកង្ហាររបស់ lower motor បាទនេះអញ្ចឹងយើងមូលអានេះមកក៏កើនណាក៏កើនអញ្ចឹងបានថាកម្រិតអានេះឡើងបាទកម្រិតនេះឡើងគឺល្បឿនខ្យល់របស់ lower motor គឺកាន់តែខ្លាំងវាសូវវូឃើញអត់បាទអញ្ចឹងមូលមកចេះគឺបង្កើនឡើងហើយមូលមកចេះវិញគឺថយនេះមើលនេះបាទមើលនេះបាទអញ្ចឹងខ្ញុំថយវិញបាទហើយនេះគឺ front នេះបានន័យថាតកតនទៅនឹងពេលមេឃគ្លៀងយើងចុចទៅលើហ្នឹងណាបាទចុចលើហ្នឹងដើម្បីការពារការអាប់ណាអញ្ចឹង front នេះមានរូបសញ្ញានេះគឺដើម្បីការពារការអាប់កញ្ចក់បាទនៅពេលយើងប្រើប្រាស់នៅពេលគ្លៀងឬក៏មេឃធ្លាក់តកឬក៏អាប់ខ្លាំងបាទហ្នឹងតកតនទៅនឹងបតុងហ្នឹងអញ្ចឹងកន្លែងនេះគឺ adjust blower fan speed របស់ blower fan កន្លែងនេះគឺឡើងល្បឿនកាន់តែលឿននេះថយចុះបាទហើយមួយទៀតតកតនទៅនឹង mood នេះបាទបតុង mood នេះគឺគេប្រើសម្រាប់អ្នក select យកមុខយកមកជើងផងមុខផងហើយនឹងយកមកទៅជើងប្រទេសឥឡូវខ្ញុំចុចលើមើលណាចុចមើលចាំមើលនេះទៅអត់បាទចុចមកត្រឡប់ឃើញដូរមកមុខផងមកជើងផងណាអូខេគេអញ្ចឹងយើងចុចមក mood នេះ select លើ mood នេះមក mood នេះគេថា mood នេះគឺកន្លែងយើង select បាទមុខងាររបស់វាខ្យល់បាញ់មកមុខខ្យល់បាញ់មកជើងឥឡូវ select មួយទៀតបាញ់តែមកជើងទេបាទមួយទៀតគឺបាញ់ឲ្យអាប់កញ្ចក់មកជើងបាទមកជើងនេះខ្យល់មកជើងបាត់ក្លិនណាបាទនេះមកមុខវិញអញ្ចឹងមានតែ4ហ្នឹងទេហេតុនេះគឺកន្លែងបិទបើក AC អានេះគឺបិទបើកខ្យល់ក្នុងខ្យល់ក្រៅណាអញ្ចឹងកន្លែងនេះគឺសម្រាប់បិទខ្យល់បិទបើកខ្យល់ក្នុងខ្យល់ក្រៅតទៀតបាទអញ្ចឹងកន្លែងនេះគឺសម្រាប់រំលេចខ្យល់ក្នុងខ្យល់ក្រៅអញ្ចឹងបើយើងចង់ដាក់ខ្យល់ក្រៅគឺយើងបាត់មកបាននេះកាលណាអត់លូតភ្លើងជីបានន័យថាយើងប្រើខ្យល់ក្រៅអញ្ចឹងយើងប្រើខ្យល់ក្នុងវិញខ្យល់ក្នុងគឺយើងប្រើខ្យល់ក្នុងល្អជាងពីព្រោះខ្យល់ក្នុងគឺវាខ្យល់ក្នុងឡានបាទខ្យល់ក្រៅកាលណាយើងបើកទៅកាត់កន្លែងតំបន់ណាដែលមានក្លិនស្អុយកាត់លូកាត់អីចឹងវាជះធ្វើឲ្យខ្យល់ជះមកយើងក្នុងឡានឡើយនេះគឺមានកុងតា AC ហើយនេះគឺអូតូអញ្ចឹងយើងអាចចុចលើអូតូក៏បានដែរបាទអញ្ចឹងអូតូនេះគឺវាដើរដោយស្វ័យប្រវត្តិបាទអូតូទីខ្យល់ខ្លាំងដែរបាទអញ្ចឹងបើយើងចង់បាត់អូតូយើងអាចសេរីទៅវិញបានបាទហើយមួយទៀតគឺនេះគឺកន្លែងបិទប្រព័ន្ធ AC តែម្ដងគឺបាទបិទទាំងមូលហ្មងបិទកុងតា AC ទាំងមូលតែម្ដងបាទហ្នឹងហើយកន្លែងនេះគឺអានេះគឺ selector សម្រាប់ adjust temperature នេះអាល្បឿនលេខកាលណាយើងចង់ឲ្យត្រជាក់យើង adjust វាមក low មកនេះមក low មកប៉ុន្តែជាទូទៅបើសិនជាករណីសុំទោសវាក្តៅខ្លាំងយើងអាច adjust វាមក low បានតែត្រជាក់ខ្លាំងបើសិនករណីយើងអត់ចង់បានត្រជាក់ពេកទេល្មមយើងអាច adjust វាមកណា18មកអញ្ចឹងកន្លែងនេះគឺមូលមកចេះគឺសីតុណ្ហភាពថយចុះមកចេះគឺកើនឡើងអញ្ចឹងកាលណាកើនឡើងគឺអត់សូវត្រជាក់ទេកាលណា low គឺត្រជាក់ខ្លាំងណាទូទៅបើមេឃក្តៅខ្លាំងយើងដាក់ low បាទអញ្ចឹងបាទហើយនេះគឺកន្លែងបាទកញ្ចក់អាប់ក្រោយណាសម្រាប់ចុចលើនឹងទៅកាលណាភ្លឺទៅគឺជាកញ្ចក់អាប់ក្រោយនេះគឺកុំឲ្យមានអាប់មានអីបាទអញ្ចឹងតកតទៅនឹងការ review តកតនឹងម៉ាស៊ីនត្រជាក់នេះខ្ញុំជឿជាក់ថាប្រហែលជាលម្អិតជូនអ្នកទាំងអស់គ្នាតែម្ដងបាទអញ្ចឹងវីដេអូដែលខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នានេះគឺចប់ហើយបើសិនជាខ្ញុំបានអធិប្បាយមានចន្លោះខ្វះខាតកន្លែងណាសូមមេត្តាអធិស្ឋានខណ្ឌតែអីទោសហើយបងប្អូនណាមានសំណួរមានចម្ងល់អាច comment ខាងក្រោមវីដេអូឬក៏មានជា idea ល្អៗអាច comment ប្រាប់ខ្ញុំផងបាទតែពេលនេះខ្ញុំបាទសូមគោរពលាសូមអរគុណច្រើនជួបគ្នាវីដេអូក្រោយៗទៀតហើយអ្នកដែលអត់ទាន់បានចុច subscribe សូមចុច channel ចុច subscribe channel របស់ខ្ញុំដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃបាទ